ហើយគ្រូសួស្តីអ្នកទាំងអស់គ្នាមុនចូលទៅដល់សាច់រឿងកុំភ្លេចជួយ like subscribe ដល់ admin ម្នាក់មួយផងណាដើម្បីជាកម្លាំងចិត្តដល់ admin អញ្ចឹងណាអេតែស្គាល់សុងជេហាសុងជេសុងជេហ្នឹងគឺជាណាគេហឹមឯងអត់ដឹងហ៎សុងជេហ្នឹងគេល្បីពេញសាលាថាគាត់ចូលចិត្តតញ៉ាញងជាមួយនឹងនារីដែលមានសង្សាររួចណាខ្ញុំបានលើកទៀតថាគាត់ធ្វើឲ្យគូស្នេហ៍គេនៅក្នុងសាលាហ្នឹងណាបីបាក់គ្នាអស់ច្រើនហើយប៉ុន្តែការបំបែកគូស្នេហ៍គេនៅក្នុងសាលាហ្នឹងណាគឺមិនមែនជារឿងធំទេ រឿងដែលធំហ្នឹងណាគឺគេសង្ស័យថាគាត់ហ្នឹងណាទៅលួចញ៉ៃញ៉ោងប្រពន្ធរបស់គេទៅអូយវាមិនអាចទេវាពិតជាមិនគួរឲ្យជឿមែនណាតែអ្នកមិនដឹងទេឬហើយបរិសម្នាក់ហ្នឹងណាថែមទាំងលួចតាក់ទងជាមួយនឹងគ្រូបង្រៀនរបស់ខ្លួនឯងទៀតហ៎រហូតធ្វើឲ្យគ្រូហ្នឹងណាបានបោះបង់ការភ្ជាប់ពាក្យទៀតផងប៉ុន្តែសម្រាប់ប៊ីនសុកជេវាគ្រាន់តែជាការលេងសើចរបស់គាត់ប៉ុណ្ណោះតែអ្វីដែលសំខាន់ជាងនេះទៅទៀតណាខ្ញុំបានឮថាប៊ីនសុកជេណាគឺមានសង្សារហើយហាគាត់មានសង្សារ តើមានណាគេក៏ដែលចង់ទៅ date ជាមួយគាត់ហ្នឹងហ៎តែណែឯងក៏ដូចខ្ញុំមកថាមានសុកជេហ្នឹងគ្រាន់តែចង់លេងសើចជាមួយនារីម្នាក់ហ្នឹងណាខ្ញុំអត់ដឹងដែរខ្ញុំអត់ដឹងច្បាស់ដែរហ្នឹងប្រហែលបន្តិចទៀតហ្នឹងគាត់នឹងប្រកាសប្រាប់យើងហ្នឹងថាគាត់មានសង្សារស្អីគេក៏អត់តន់ប្រាប់មែនហើយចេះយកមកតែនិយាយលេងដែរអើយអញពិតជាគួរឲ្យសង្ស័យណារឿងដែលវានិយាយហ្នឹងគឺដូចរឿងភាគចឹងយ៉ាងណាមិញខ្ញុំគ្រាន់តែចង់ដឹងពីមិត្តស្រីរបស់គាត់តើថាមានរូបរាងមិនចឹងណោះមកដល់ឥឡូវហ្នឹងណាគ្រាន់តែមានតែពាក្យអាចារ្យរាមទេ អេចុងជូតើឯងបានស្ដាប់ខ្ញុំអត់ហ្នឹងខ្ញុំនិយាយមួយថ្ងៃនេះអឺខ្ញុំខ្ញុំបានស្ដាប់តើអឺអ្នកកំពុងតែនិយាយថាអ្នកចង់ឈប់ស្រឡាញ់វូជីនប៉ុន្តែអ្នកដឹងថាគូធ្វើមិនទេនេះនាងពិតជាបានស្ដាប់ខ្ញុំមែនសំខាន់ជាងនេះទៅទៀតតើអ្នកឯងមានដឹងអ្វីខ្លះទេគេនិយាយថាមាស្រីរបស់មីសុកជេណាស្ថិតនៅក្នុងផ្នែករដ្ឋបាលអាជីវកម្មដូចឯងដែរកូនស្រីយើងក៏បាននិយាយទៅវិញថាតើអ្នកឯងពិតជាបានស្ដាប់ខ្ញុំមែនទេវាមានអីពាក់ព័ន្ធជាមួយនឹងរឿងហ្នឹង គឺវាពាក់ព័ន្ធហើយវាពាក់ព័ន្ធច្រើនទៀតផងអេតើអ្នកដឹងទេស្រីស្នារបស់ប៊ីនសុកជេដែលគេកំពុងតែចាប់អារម្មណ៍ច្រើនហ្នឹងណាគឺនៅទីនោះអើយវាមិនអាចទេខ្ញុំទៅតែដឹងពីឈ្មោះរបស់មិត្តស្រីរបស់ប៊ីនសុកជេហ្នឹងណាគឺនាងនៅក្នុងផ្នែកគ្រប់គ្រងអាជីវកម្មនាងគឺកាំងឆុងអានោះគឺជាខ្ញុំដល់គេនិយាយមកដល់តួស្រីយើងហើយខ្ញុំប្រាប់ពីតួស្រីយើងប្រយទៅតួស្រីយើងឈ្មោះកាំងឆុងអាអាយុ23ឆ្នាំនៅក្នុងផ្នែកគ្រប់គ្រងអាជីវកម្ម គឺនាងពិតជាល្បីល្បីរឿងដែលថាគេផ្ទុះក្រើកមេឃក្រើកដីដែលថានាងហ្នឹងគឺជាមិត្តស្រីរបស់ប៊ិនសុកជេទោះស្រីយើងក៏បាននិយាយថាវាពិបាកនឹងជឿមែនដែលខ្ញុំគឺជាសង្សាររបស់ប៊ិនសុកជេនោះសូម្បីតែខ្ញុំក៏មានអារម្មណ៍ដូចឯងដែរគេរៀបរាប់ពីតួស្រីយើងម្ដងទៀតតែខ្ញុំមិនរៀបរាប់ទេសារខ្ញុំរៀបរាប់ឲ្យម្ដងហើយខ្ញុំចូលនិយាយកាត់កាត់ដល់ទៅបច្ចុប្បន្នខ្ញុំគឺជាសង្សាររបស់ប៊ិនសុកសេដែលគេពិតជាល្បីខ្លាំងមែនទែនដោយសារតាប៊ិនសុកជេហ្នឹងគឺល្បីមានរឿងអាស្រូវច្រើនចឹងហើយដែលចឹងហើយបានគេល្បីសារតែគេមិនគួរឲ្យជឿសារថាប៊ិនសុកជ័យមានអ្នកយកខ្ញុំភ្លេចប្រាប់អ្នកទាំងអស់គ្នាថាប៊ិនសុកជ័យហ្នឹងគឺជាតួឯកប្រុសរបស់យើងអ្នកទាំងអស់គ្នាប៊ិនសុកជ័យយើងគឺគ្មានអាក្រក់ទេតែគ្រាន់តែគេមានអាពាក្យចាំរាមច្រើនថាគាត់មានរឿងអាស្រូវច្រើនណាហើយកូនប្រុសយើងក៏ស្អាតហើយឈ្មោះប៊ិនសុកជ័យកម្ពស់ក៏បាននិយាយទៅបានមកអែហ្មងដើម្បីបញ្យល់ថាមានហេតុអីបានជាពួកយើងទាំងពីរហ្នឹងបានស្រឡាញ់គ្នាបានអាចជាសង្សារជាមួយគ្នាយើងទៅស្ដាប់តួស្រីយើងរៀបរាប់ទាំងអស់គ្នាប្រទៅខ្ញុំត្រូវចាប់ផ្ដើមពីរឿងស្នេហាដែលខ្ញុំស្រឡាញ់គេតែម្នាក់ឯងអស់រយៈពេលយូរហើយដូចអ្នកមើលយើងចឹងខ្ញុំមកដល់ផ្ទះហើយអ្នកត្រឡប់មកវិញហើយមែនឆុងអាម្ហូបនឹងរួចរាល់នៅឆាប់ឆាប់នេះសូមរងចាំតិចទៅស្នេហាលើកដំបូងរបស់ខ្ញុំដែលខ្ញុំស្រឡាញ់គេតែម្នាក់ឯងហើយគាត់គឺជាមិត្តជិតស្និទ្ធជាមួយនឹងបងប្រុសរបស់ខ្ញុំដែលបរិសម្នាក់ហ្នឹងមានឈ្មោះថាវូជីនគាត់ឆ្លាតសង្ហាខ្ពស់ធ្វើម្ហូបក៏ឆ្ងាញ់ហើយក៏ចេះយកចិត្តទុកដាក់ជាមួយនឹងគ្រួសារទៀតផងហើយថែមទាំងរស់រាយទៀតផងយ៉ាងណាក៏ដោយគាត់ល្អឥតខ្ចោះហ្មងគឺតែងតែចឹងឯងមនុស្សដែលស្រឡាញ់គេតែម្នាក់ឯងគិតដែលគិតថាមនុស្សដែលខ្លួនឯងស្រឡាញ់ហ្នឹងគឺស្អាតឥតខ្ចោះហ្មងតែងតែអ្នកដទៃគេថាមួយនឹងមុខដូចឆ្កែមកក៏ខ្លួនឯងគិតថាស្អាតដែរកុំឲ្យខាតពេលអ្នកនរគ្នាយូរយើងចូលទៅដល់សាច់រឿងយើងវិញលើកលែងតែរឿងមួយប៉ុណ្ណោះគាត់មិនចេះដោះស្រាយទំនាក់ទំនងស្នេហានោះទេខ្ញុំសង្ឃឹមថាថ្ងៃណាមួយគាត់នឹងជួបជាមួយនឹងមនុស្សស្រីដ៏ល្អម្នាក់នារីម្នាក់នោះវាយគេរួចក៏បានដើរចេញទៅបាត់ទៅមុននឹងទៅនឹងឆ្លៀតជេរគេមួយម៉ាត់ទៀតក្នុងទំនាក់ទំនងស្នេហាចឹងណាតាម admin និយាយបើសិនជាបែកគ្នាហើយបែកឲ្យចប់ចប់ដាច់ស្រេចទៅកុំប្រើដៃប្រើជើងឬមួយក៏ប្រើពាក្យសម្ដីអត់ស្រួលចឹងអីនារីដើរផុតកូនស្រីយើងក៏មកដល់ដែរម្ដងទៀតណាស្នេហារបស់វូជីហ្នឹងគឺតែងតែជួបនឹងភាពឈឺចាប់រហូតទីមួយគឺគាត់ចូលចិត្តលះបង់ឲ្យគេច្រើនចុងក្រោយម្នាក់ដែលគាត់ស្រឡាញ់នោះគឺទាត់គាត់ចោលដូចជាសម្រាមចឹងសុំទោសផងណាបងអ្នកចាប់ផ្ដើមមុនទេខ្ញុំគ្រាន់តែចង់ឲ្យបងបានជួបមនុស្សល្អម្នាក់អូប៉ាផ្ ផ្អែមល្ហែមស្មោះត្រង់ហើយមិនព្យាយាមប្រើប្រាស់អ្នកដទៃដូចអ្នកអញ្ចឹងកន្លងផុតអស់4ឆ្នាំ កាំងឆុងអាត្រូវបានគេទទួលចូលទៅរៀននៅក្នុងសាកលវិទ្យាល័យហាងគុកនៅក្នុងផ្នែកគ្រប់គ្រងអាជីវកម្មបន្ទាប់ពីការខិតខំយ៉ាងខ្លាំងខ្ញុំអាចបានរៀនចូលសាកលវិទ្យាល័យដូចគ្នានិងផ្នែកដូចគ្នាជាមួយនឹងយុនវូជីនហើយឆុងអាបងប្រុសខ្ញុំសប្បាយចិត្តដែលបានរៀននៅក្នុងសាកលហ្នឹងប៉ុន្តែវាមានរយៈពេលខ្លីណាមិនយូរប៉ុន្មានខ្ញុំក៏បានប្រឈមមុខនឹងការពិតមួយដែលមិនបានរំពឹងទុកវាមានអារម្មណ៍ថាចម្លែកមែនគិតមកទៅឆុងអាឥឡូវធំធាត់ច្រើនហើយហើយបានរៀនសាលាជាមួយគ្នាទៀតឆុងអាយើងក៏បាននិយាយថាមែនហើយពងនិយាយគ្នាសោកសុកស្រាប់ក៏មាននារីម្នាក់ដើរមកដល់ហៅវូជីនយើងវូជីនអ្នកត្រឡប់មកសាលាវិញហើយមែនប៉ុន្តែហេតុអីបានជាអ្នកអត់តាក់ទងមកខ្ញុំចឹងស្រាប់តែពេលហ្នឹងថែមនារីពីរនាក់ទៀតដែលឃើញប្រុសមិនបានដើរមកនិយាយជាមួយនឹងវូជីនយើងទៀតហើយហើយថែមទាំងដើរបុកតួស្រីយើងទៀតវូជីនបងប្រុសសួស្តីហេវូជីនហេតុអ្វីបានឥឡូវពិបាកតាក់ទងគ្នាម៉េះបងប្រុសអ្នកនឹងចូលរួមកិច្ចប្រជុំទូទៅអត់មនុស្សដែលងាយជឿងាយគេគ្រប់គ្រងនៅក្នុងគ្រួសារកំពុងតែធ្វើឲ្យខ្លួនឯងមានឈ្មោះល្បីជាមនុស្សដែលមានមនុស្សស្រីចាប់អារម្មណ៍ច្រើននៅក្នុងសាកលវិទ្យាល័យហានកុកកាប់មកដល់កន្លែងដែលគេកំពុងតែជួបជុំគ្នាតែម្ដងទៅយើងឃើញវូជីនជាមួយនឹងនារីសក់ពណ៌លឿងនេះគេកំពុងតែប្រកាសប្រាប់អ្នកទាំងអស់គ្នាថាពីរអ្នកគេហ្នឹងកំពុងតែសម្រេចចិត្តតាក់ទងជាមួយនឹងគ្នាហើយយុនវូជីនដែលធម្មតាស្រួលចាប់ផ្ដើមទំនាក់ទំនងស្នេហាហើយក៏ស្រួលក្នុងការបញ្ចប់ដែរគាត់មិនដែលធ្វើបែបនោះជាមួយខ្ញុំទេចំពោះខ្ញុំគាត់មិនដែលសំបីតែផ្ដល់បន្តិចនៃបេះដូងរបស់គាត់ឡើយរួចទៅស្រីយើងក៏សម័យបកក្រោយការដែលវូជីនត្រូវបានមនុស្សស្រីម្នាក់ហ្នឹងត្រូវបានតែកភ្លៀងហើយជេរនៅទីបញ្ចប់ខ្ញុំមិនមានជម្រើសអ្វីក្រៅពីទទួលស្គាល់វានោះទេយុនវូជីនដែលមើលទៅដូចជាកូនឆ្កែដែលរងរបួសម្នាក់ពិតប្រាកដហើយគឺជាមនុស្សអាក្រក់ម្នាក់ដែលបំបែកបេះដូងមនុស្សជាច្រើនហើយខ្ញុំគ្រាន់តែជាត្រីមួយប៉ុណ្ណោះដែលត្រូវបានគេទាក់ស្ទាក់នៅក្នុងអាងត្រីរបស់គាត់ក្នុងរយៈពេល3ឆ្នាំបន្ទាប់ពីនោះខ្ញុំបានព្យាយាមយ៉ាងខ្លាំងដើម្បីបំភ្លេចគាត់សូម្បីការណាត់ជួបការឈប់សម្រាកពីការសិក្សាសូម្បីតែសាកល្បងវិនិយោគភាគហ៊ុនក៏ដោយចំពោះលទ្ធផលវិញហើយប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយថ្ងៃនេះខុសពីពីមុនថ្ងៃនេះខ្ញុំនឹងប្រើវិធីចុងក្រោយរបស់ខ្ញុំវិធីចុងក្រោយដែលខ្ញុំបានគិតឡើងគឺការសារភាពស្នេហ៍ទៅយូជីននិយាយឲ្យច្បាស់គឺសារភាពហើយទទួលបានការបដិសេធគឺខ្ញុំត្រៀមចិត្តរួចហើយខ្ញុំបានបញ្ជាក់ព័ត៌មានច្បាស់ហើយថាគាត់បានបែកគ្នាជាមួយនឹងមិត្តស្រីរបស់គាត់ឥឡូវនេះខ្ញុំគ្រាន់តែត្រូវសារភាពគាត់កូនស្រីយើងត្រៀមចិត្តនឹងថាសារភាពហើយស្រាប់តែពេលហ្នឹងក៏មានអ្នក chat មកវូជីនហើយវូជីនក៏បានសុំទោសឆុងអាយដោយសារតែមានអ្នក chat មកក៏សុំមើល chat ផ្លែតកូនស្រីយើងក៏បានថាអត់អីទេតែខ្ញុំអាចសុំសួរបងមួយបានអត់បងនិងនាងកំពុងតែត្រូវគ្នាវិញហើយមែនអឺអឺហ្នឹងហើយសំបីតែចង់ឲ្យគាត់បែកគ្នាក៏វាពិបាកដែរជីវិតពិតជាអាក្រក់ណាស់ហេតុអ្វីខ្ញុំសំបីតែមិនអាចឲ្យគាត់បោះបង់នារីម្នាក់នោះតាមដែលខ្ញុំចង់បានបុរសម្នាក់នោះគឺគាត់គឺប៊ិនសុកចេហើយស្ត្រីនោះមើលទៅដូចជាស្ត្រីដែលមានប្តីរួចហើយពាក្យចចាមអារាមដែលគេចូលចិត្តនិយាយហ្នឹងគឺប្រហែលជាពិតឯងមើលទៅហើយខ្ញុំមានសិទ្ធិអីគេទៅវាតម្លៃអ្នកដទៃហ្នឹងហ៎ហាប៊ិនសុកចេឥឡូវនេះគាត់កំពុងយំមែនហើយពេលហ្នឹងផងដែរប៊ិនសុកចេក៏ងាកមកថយពីអ្នកហ្នឹងប៉ះភ្នែកគ្នារួចក៏មើលមុខគ្នាអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាដល់ទីបញ្ចប់បើសិនជាមានពាក្យខុសឆ្គងកន្លែងណាអាច comment ប្រាប់ admin បាន admin នឹងព្យាយាមកែសម្រួលណា។